ីចាំទុកជាសាមរចាំអត់ស្រីនៅដែរបងសាជំហរដល់ក្រោមបាយឺលោកជួយស្ដាប់ជុំគុំរបស់ហ៊ុនសែនដល់ក្រោមចាំជឿជុំអង្គើឯងរបស់ជំហរទុកជាសារបស់បងចាំបងឯងជួយមួយរបស់ហ៊ុនស្រីជុំគុំហាក់បានតតគ្នាតពីច្បាប់គួរបានជឿដល់ក្រោមបងស្រីចាំត្រូវលោកជួយស្ដាប់របស់ចាំជុំគុំបងស្រីព្រីជុំជុំគុំបងស្រីជុំរបស់ចាំមកដល់¡Vamos!
ពីពីចន្ទរោមាពីចវ័នឌុព្រេសាបោចវ័នហំសរៃនឹងដែរបងសាជំហរតតោបាយឺលុព្រេសាជុគុំរបស់ហំសរៃអេបាលុព្រេរបស់ហំសរៃតតោចាប់ជើងចូលកន្លែងនេះមកពីចវ័នបាទសរៃតអង្គើទេបច្ចុប្បន្នឌុព្រេសារបស់បោចវ័នបងឯងព្រៃមួយរបស់ហំស្រីជុំគុំអានបានតនពីបាក់ពីច្បាប់ពួកបាក់ជើអត់ដល់គូដៅអាលោកព្រៃស្នាក់ដល់ដល់បងស្រីចាប់ក្រោយនេះអាលោកព្រៃស្នាក់របស់ច្បាប់ជុំគុំរបស់ហំស្រីព្រៀបជាប់ជុំគុំរបស់ហំស្រីជុំគុំរបស់ច្បាប់ព្រៀបយកប្រញ្ញាការហំស្រីចាប់របស់ទេបាទដាក់លេខ
ជើងបាញ់ទៅFinal round.